Channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសន្តិសុខសង្គមអាវុធហត្ថខេត្តកំពង់ចាមចាប់ខ្លួនគ្រូទាយបោកប្រាស់ម្នាក់ដែលប៉ុនប៉ងរំលោភស្ត្រីពេលទៅលើករាសីនៅស្រុកកំពង់សៀមកំពង់ចាមកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ចាមបានចាប់ខ្លួនគ្រូទាយបោកប្រាស់ម្នាក់ដែលប៉ុនប៉ងរំលោភស្ត្រីពេលហៅឲ្យមកលើករាសីនៅចំណុចបន្ទប់ជួលនៅភូមិអំពិលលើឃុំអំពិលស្រុកកំពង់សៀមលោកឧត្តមសណៃត្រីសៅសាវរឿនមេបញ្ជាការកងរាជអាវុធហត្ថខេត្តកំពង់ចាមបានប្រាប់អង្គភាព Press News ឲ្យដឹងនៅរសៀលថ្ងៃទី11ខែមីនាឆ្នាំ2019នេះថាការខុតខ្លួនគ្រូទាយបោកប្រាស់រូបនេះធ្វើឡើងដោយកម្លាំងមន្ទីរយុតិធ្ធកងរាជអាវុធហត្ថខេត្តដឹកនាំបញ្ជាផ្ទាល់ដោយលោកវីរៈសណៃត្រីសែមខៀងប្រធានមន្ទីរយុតិធ្ធក្រោយទទួលព័ត៌មានពីប្រជាពលរដ្ឋដែលរស់នៅបន្ទប់ជួលនៅទីនោះថាមានករណីចាប់រំលោភកើតឡើងលោកមេបញ្ជាការបានបញ្ជាក់ថាកម្លាំងជំនាញកងរាជអាវុធហត្ថខេត្តបានចុះទៅដល់កន្លែងកើតហេតុនៅម៉ោង 9:30 នាទីថ្ងៃទី8ខែមីនាឆ្នាំ2019នៅចំណុចបន្ទប់ជួលនៅភូមិអំពិលលើឃុំអំពិលស្រុកកំពង់សៀមបានធ្វើការឃាត់ខ្លួនជនសង្ស័យឈ្មោះជុំជឿនអាយុ67ឆ្នាំមុខរបរកសិកនៅភូមិក្បាលហុងចាស់ឃុំលវាលើស្រុកចំការលើដែលបានឡំធ្វើជាគ្រូទាយនិងលើករាសីហើយបានធ្វើសកម្មភាពចាប់រំលោភទៅលើជនរងគ្រោះអាយុ39ឆ្នាំស្នាក់នៅផ្ទះជួលស្ថិតនៅភូមិឃុំខាងលើមិនបានសម្រេចដោយជនរងគ្រោះបានស្រែកឲ្យគេជួយក្រោយគាត់ខ្លួនកម្លាំងអាវុធហត្ថដកហូតបានស្រោមអនាម័យចំនួន2ចានធូបទៀនយន្តចំនួន1សម្រាប់ខោអាវជន់សង្ស័យ1កំភ្លេជន់បង្កបានដោះចេញពីខ្លួនរួចហើយពេលធ្វើសកម្មភាពស្រាបៀរចំនួន2កំប៉ុងទូរស័ព្ទចំនួន3គ្រឿងម៉ូតូ1គ្រឿងម៉ាក C 125ផលិតឆ្នាំ2011ពាក្យស្លាកលេខភ្នំពេញ 1AY 1987បន្ទប់មកបន្ទប់មកនៅថ្ងៃទី9ខែមីនាឆ្នាំ2019កម្លាំងជំនាញបានបញ្ជូនជនសង្ស័យទៅតុលាការហើយលោកសៅសុភាព្រះរាជអញ្ញារងបានចោទពីបទប៉ុនប៉ងរំលោភសេពសន្ថវៈតាមមាត្រា27និងមាត្រា239ហើយលោកសុយសុភាចៅក្រមស៊ើបសួរបានចោទពីបទប៉ុនប៉ងរំលោភសេពសន្ថវៈនិងចេញដីកាបង្គាប់ឲ្យឃុំខ្លួនលេខ267ចុះថ្ងៃទី10ខែមីនាឆ្នាំ2019បច្ចុប្បន្នជនសង្ស័យបានបញ្ជូនទៅដាក់នៅពន្ធនាគារខេត្តកំពង់ចាមឧត្តមសណៃត្រីសៅសាវឿនបានគូសបញ្ជាក់ថាជានិច្ចជាកាលដោយអនុវត្តនៅបទបញ្ជារបស់នាយឧត្តមសណៃសៅសុខាអគ្គមេបញ្ជាការរងនៃកងរាជអាវុធហត្ថខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងគួចចម្រើនប្រធានគណៈមេបញ្ជាការឯកភាពខេត្តកម្លាំងកងរាជអាវុធហត្ថខេត្តកំពង់ចាមបានយកចិត្តទុកដាក់ធ្វើការចល័តល្បាតការពារបណ្ដាគោលដៅសំខាន់សំខាន់ក្នុងភូមិសាស្ត្រខេត្តដោយធ្វើការបង្ការបង្ក្រាបនិងទប់ស្កាត់នៅរាល់បទល្មើសនានាដើម្បីថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមជូនបងប្អូនប្រជាពលរដ្ឋជានិច្ច
Som okun bong pol tong okunia. Som complete to church subscribe channel box yong bat mani a mui pong. Nam bay tatu ban vi tao nung por mien tmai tmai jit ran tip. Som okun.